លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរមណីយដ្ឋានទឹកជ្រោះព្រះនិមិត្តមានប្រជាប្រិយភាពល្បីល្បាញខ្លាំងសម្រាប់ភ្ញៀវទេសចរដែលបានទៅដល់ទឹកដីខេត្តព្រះវិហារហើយភ្ញៀវច្រើនពួកគេតែងតែនាំគ្នាទៅទស្សនាកម្សាន្តនិងគយគន់មើលផ្ទាំងទស្សនីយភាពទឹកជ្រោះព្រះនិមិត្តមិនដែលអខានឡើយចំណែកទិដ្ឋភាពនៅរដូវវស្សាពេលកម្រិតទឹកទន្លេបន្តឡើងខ្ពស់ដល់ចំណុចអតិបរមាល្បឿនទឹកហូរមានកម្លាំងខ្លាំងបំផុតបានបង្កើតជាផ្ទាំងទស្សនីយភាពជាផ្សែងអ័ព្ទមើលទៅពិតជាមានភាពទាក់ទាញពន់ពេកប្រមាណដោយឡែកសម្រាប់រដូវប្រាំងវិញល្បឿនទឹកហូរធ្លាក់មានការថមថយមកនៅត្រឹមចន្លោះផ្ទាំងថ្មរដូវប្រដប់ដែលយើងអាចមើលឃើញដុំថ្មខ្លះមានរាងជាដុំពកទៀលនិងស្រួចតាមធម្មជាតិធ្វើឲ្យផ្ទៃលំហូរនៃទីតាំងទឹកធ្លាក់នោះបានក្លាយជាទីវាលថ្មចម្រុះពណ៌គួរជាទីគយគន់ធ្វើឲ្យភ្ញៀវទេសចរដែលបានទៅដល់រមណីយដ្ឋានទឹកធ្លាក់នោះមានអារម្មណ៍ថាស្រស់ស្រាយសប្បាយចិត្តពន់ពេកតទៅនេះសូមលោកអ្នកនាងស្ដាប់បទយការបស់វិទ្យុជាតិកម្ពុជាស្ដីពីតំបន់ទេសចរទឹកជ្រោះព្រះនិមិត្តកំពុងអន្ទងចិត្តភ្ញៀវទេសចរទៅលេងកំសាន្តមិនចេះចិនណាយដូចតទៅអោព្រះវិហជាទីមនរមទឹកជ្រោះព្រះនិមិត្តមានទីតាំងស្ថិតនៅជាប់ព្រំដែនកម្ពុជាឡាវរវាងខេត្តស្ទឹងត្រែងព្រះវិហារនិងខេត្តចម្ប៉ាស័កប្រទេសឡាវជាទូទៅបងប្អូនប្រជាពលរដ្ឋនៅខេត្តស្ទឹងត្រែងគេហៅទឹកជ្រោះសុភមិត្តចំណែកឯខេត្តព្រះវិហារគេហៅទឹកជ្រោះព្រះនិមិត្តយើងអាចធ្វើដំណើរចេញពីទីរួមខេត្តស្ទឹងត្រែងឆ្ពោះទៅកាន់ទឹកជ្រោះព្រះនិមិត្តគឺមានចម្ងាយប្រមាណជា60គីឡូម៉ែត្រតែប៉ុណ្ណោះតែប្រសិនបើយើងធ្វើដំណើរចេញពីទីរួមខេត្តព្រះវិហារវិញមានចម្ងាយផ្លូវរហូតដល់ទៅជាង100គីឡូម៉ែត្រទើបទៅដល់រមណីយដ្ឋានទឹកជ្រោះនោះលោកកុងវិបុលប្រធានមន្ត្រីទេសចរខេត្តព្រះវិហារមានប្រសាសន៍ថាពេលយើងធ្វើដំណើរទៅទឹកជ្រោះព្រះនិមិត្តអ្នកទេសចរអាចទស្សនាទិដ្ឋភាពនៅតាមដងទន្លេមេគង្គលើនិងរីសតទៅបង្កើតថ្មីដែលមានទេសភាពស្រស់ត្រកាលហើយនៅពេលទៅដល់ទីតាំងទឹកធ្លាក់ក្រៅពីមើលទឹកធ្លាក់យើងអាចទទួលទានអាហាររបស់សហគមន៍ដែលគាត់លក់ដូរនៅតំបន់ទឹកធ្លាក់មានភេសជ្ជៈអាហារនិងមានរបស់ប្រើប្រាស់ផ្សេងផ្សេងបន្ថែមទៀតទន្ទឹមនោះយើងក៏អាចទស្សនាកន្លែងព្រះអង្គធំនៅតំបន់រមណីយដ្ឋានទឹកធ្លាក់ព្រះនិមិត្តនេះផងដែរនៅក្នុងខេត្តព្រះវិហារនេះយើងមានស្ថាបត្យចំនួន4កន្លែងហើយមានទស្សនាប្រមាណ39កន្លែងហើយយើងសរុបទាំងអស់មានប្រមាណជា700បន្ទប់សម្រាប់ទទួលភ្ញៀវទេសចរជាតិនិងជាបរទេសឲ្យឆ្នាំនៅបានហើយក្រៅពីនេះក៏យើងមានភោជនីយដ្ឋានអាហារខាងដែលអាចសម្រាប់ភ្ញៀវទេសចរខ្មែរយើងក៏ដូចជាភ្ញៀវបរទេសក៏អាចទទួលទានអាហារទាំងនៅក្រុងព្រះវិហារទាំងនៅទីប្រជុំជនស្រែឯមទាំងនៅគោលដៅទេសចរមួយចំនួនទៀតដូចជានៅខាងកំពង់សន្លៅដូចជានៅខាងកោះកេរហើយនៅតាមសហគមន៍បើភ្ញៀវធូលីនៅតាមសហគមន៍ក៏សហគមន៍អាចរៀបចំអាហារតាមបែបសហគមន៍នោះជូនភ្ញៀវតាមទទួលទានអាហារក៏បានដែរតែឲ្យភ្ញៀវនេះគឺត្រូវជូនដំណឹងមកមុនដល់សហគមន៍នេះគឺគាត់ត្រូវផ្ដល់ព័ត៌មានមកដើម្បីឲ្យសហគមន៍នោះគាត់មានពេលវេលាក្នុងការត្រៀមរៀបចំជាអាហារជាភេសជ្ជៈសម្រាប់ទទួលភ្ញៀវលោកប្រធានបានលើកឡើងទៀតថាសម្រាប់ទិសដៅនៅឆមាសទី2ឆ្នាំ2020ក៏ដូចជាទិសដៅបន្តនៅឆ្នាំ2021មន្ទីរទេសចរបន្តចាត់តាំងអនុវត្តនៅវិធានការសុវត្ថិភាពទេសចរសម្រាប់ផ្សព្វផ្សាយដល់ប្រតិបត្តិការទេសចរក៏ដូចជាភ្ញៀវទេសចរទាំងអស់ដើម្បីជ្រាបនិងចូលរួមសហការអនុវត្តពិសេសវិធានការសុវត្ថិភាពពាក់ព័ន្ធជាមួយនឹងការបង្ការទប់ស្កាត់នៅការឆ្លងរីករាលដាលនៃជំងឺ COVID-19 បន្ថែមលើនេះទៀតមន្ត្រីជំនាញនៅតែបន្តផ្សព្វផ្សាយនិងពង្រឹងគោលដៅទេសចរដែលមានស្រាប់ក៏ដូចជាគោលដៅទេសចរដែលកែច្នៃថ្មីដើម្បីធានាបាននូវគុណភាពអនាម័យបរិស្ថាននិងធានាបាននូវការកើនឡើងនៃចំនួនភ្ញៀវទេសចរក្នុងស្រុកផងដែរទន្ទឹមនោះក្រសួងទេសចរក៏បានដាក់ចេញនូវគោលការណ៍ណែនាំដើម្បីជំរុញភ្ញៀវទេសចរក្នុងស្រុកឲ្យមានសកម្មភាពកាន់តែច្រើនឡើងសម្រាប់គោលដៅទេសចរក្នុងខេត្តការពិន
ក៏យើងបានត្រៀមរៀបចំការជំនួយនៅផែនការអវត្តិសរសម្រាប់រយៈពេលបន្តស្របតាមគោលការណ៍ណែនាំរបស់ក្រសួងទីចងលម្អយើងមានផែនការ5ឆ្នាំ2019-2023ចឹងយើងធ្វើបច្ចុប្បន្នភាពផែនការនេះដើម្បីរយៈពេលវែងអាច10ឆ្នាំឬក៏15ឆ្នាំស្របតាមគោលការណ៍ណែនាំរបស់ក្រសួងហើយនឹងការដឹកនាំបន្ថែមរបស់រដ្ឋបាលខេត្តជាគណៈបន្តដែលយើងត្រៀមសកម្មភាពហើយទំនឹងក៏យើងជំរុញការផ្សព្វផ្សាយកាន់តែបានទូលំទូលាយដូចជាការពង្រឹងបន្ថែមទៅលើការបណ្ដុះបណ្ដាលធនធានមនុស្សទៅលើជំនាញទេសចរសម្រាប់រួមចំណែកក្នុងការរក្សាបាននៅកម្រិតជាទេសចរហើយនឹងរក្សាបាននៅគុណភាពផលិតផលទេសចរសម្រាប់បម្រើភ្ញៀវទេសចរលោកកងវិបុលប្រធានមន្ទីរទេសចរខេត្តព្រះវិហារមានប្រសាសន៍លើកឡើងទៀតថាក្រសួងទេសចរបានដាក់ចេញនូវសេវាកម្មចំនួន6សម្រាប់ជាវិធានសុវត្ថិភាពទេសចរក្នុងនោះមានសេវាកម្មសេវាស្នាក់នៅសេវាកម្មដឹកជញ្ជូនផ្លូវទឹកផ្លូវគោកសេវាកម្មភោជនីយដ្ឋានអាហារដ្ឋានសេវាកម្មរមណីយដ្ឋាននិងសេវាកម្មសហគមន៍លោកអ៊ុំសំអនប្រជាពលរដ្ឋដែលបានទៅលេងទឹកធ្លាក់ព្រះនិមិត្តបានឲ្យដឹងថាទឹកជ្រោះនេះមានសម្រស់ស្រស់ស្អាតប្លែកប្លែកហើយមានទិដ្ឋភាពពោពេញទៅដោយផ្ទាំងថ្មតូចធំពង្រាយគ្នាកាត់ដងទន្លេមេគង្គដែលជាទីកន្លែងកំសាន្តដ៏ស្រស់ស្អាតប្រចាំខេត្តដោយមានទឹកជ្រោះហូរតាមចន្លោះផ្ទាំងថ្មតូចធំលាយឡំជាមួយផ្សែងអ័ព្ទនិងស្នូលដោយពីរោះរណ្ដំនៃសម្លេងទឹកហូរប្រដេញគ្នាដែលធ្វើឲ្យភ្ញៀវមានអារម្មណ៍សប្បាយរីករាយអស់ទុក្ខកង្វល់លោកបន្តថាភ្ញៀវទេសចរដែលទៅលេងនៅទីនោះមិនត្រឹមតែបានគយគន់ទេសភាពដ៏ស្រស់ស្អាតប៉ុណ្ណោះទេថែមទាំងបានចុះងូតទឹកលេងកំសាន្តជាមួយទឹកដ៏ត្រជាក់ថ្លាឆ្វង់និងឃើញហ្វូងមច្ឆាតូចធំហែលឆ្វាត់ឆ្វែងផងដែរបើកលេងជុំវិញផ្លូវព្រៃឈើទៅក្របនៅលើផ្លូវនឹងខែខ្លះយើងមើលទៅហាក់ដូចជាយើងចូលទៅក្នុងរូងមួយដែលមានភាពស្រស់ស្រកាលហើយត្រជាក់ដូចថាវាមានផាសុកភាពមើលទៅយើងល្អតាមផ្លូវហ្នឹងហើយទៅទៀតដែលយើងតែដល់ឡើយនេះយើងមើលទៅខាងកើតមើលទៅទឹកទន្លេមេគង្គឡើយនេះគឺកន្លែងជាល្បាក់មួយដែលជ្រៅហើយខាងនោះមានទឹករាក់ប៉ុន្តែមានថ្មពេញទន្លេមេគង្គនឹងមានថ្មធំតូចមានដើមរែកទឹកនឹងមួយមួយដុះនៅលើថ្មនឹងហើយមើលទៅឆ្ងាយថាដូចជាទឹកនឹងហូរចេញពីព្រៃមកវិញមកងាកខាងឆ្វេងដៃពីយើងដើរមុខទៅខាងជើងនេះយើងឃើញមានដូចជាដងទន្លេមេគង្គនឹងដែរតែមិនជាធំហ្មងទេបាទហូរមកនាំទឹកមកថ្លាហើយវាឆ្លងកាត់ដុំថ្មដែលនៅលើតំបន់ខ្ពង់រាបហ្នឹងមើលទៅស្អាតបែកពពុះឡើងសមើលទៅដូចជាផ្កាម្លិះហ្នឹងស្អាតមែនទែនមើលទៅដូចជក់ចិត្តហ្នឹងលោកអ៊ុំសំអនបានលើកឡើងទៀតថានៅថ្ងៃណាមួយដែលលោកមានឱកាសលោកនឹងទៅលេងកំសាន្តនៅទឹកធ្លាក់ព្រះនិមិត្តម្ដងទៀតដោយសារទីនោះប្រៀបបាននឹងឋានសួគ៌ដែលយើងមិនបានស្គាល់ពីមុនមកពិសេសមើលទៅហាក់ដូចជារំភើបមានអារម្មណ៍ដាក់ជាប់ទៅនឹងទឹកធ្លាក់ប្រៀបបាននឹងផ្កាម្លិះដែលកំពុងរីកនាពេលព្រឹកព្រលឹមមានចំណាប់អារម្មណ៍ថាចេះបើសិនយើងកែឆ្នៃតំបន់នឹងហើយយើងរក្សាព្រៃដែលចូលទៅនឹងឲ្យស្អាតបើយើងកុំបារម្ភជាមួយប្រទេសគេយើងមានអាធនធានធម្មជាតិដែលជាស្ទេមរតករបស់ដូនតាយើងដែលរក្សាទុករាប់រយពាន់ឆ្នាំមកឲ្យយើងនោះគឺច្រើនណាស់ល្អមែនទែនមកហើយបើយើងបើកឡាននៅក្នុងផ្លូវនឹងហើយយើងក៏លេចលើព្រៃជុំវិញខ្លួនយើងហាក់ដូចជាមានផាសុកភាពនោះមហាល្អហើយដល់ផុតពីព្រៃទៅទៅដល់ឡាយជ្រូកព្រៃមិត្តនោះហាក់ដូចជាឈឹងឃើញអាពពុះទឹកនោះមើលទៅគួរស្រឡាញ់ហ្នឹងតែខ្ញុំចង់ថាបើសិនជារដ្ឋាភិបាលកែកើតឲ្យឈឺបានគួរឆ្នៃអានឹងចូលឧស្សាហកម្មបើសិនជាស្រុកយើងឥឡូវយើងខូវីដទេសចរអីវាអត់ដើរអីកើតទេបើសិនជាយើងកែកើតហើយនៅពេលដំណើរការដើរវិញយើងចាំយកលុយទៀតនឹងហើយលុយនឹងតែមានភាពត្រឹមត្រូវវិញចូលជាច្រើនហ្នឹងមួយស្របជាមួយគ្នានេះបងស្រីសនសាវុនប្រជាពលរដ្ឋនៅខេត្តកណ្ដាលបានលើកឡើងស្រដៀងគ្នាថានៅតាមដងផ្លូវទៅទឹកជ្រោះព្រះនិមិត្តនោះមានទេសភាពព្រៃភ្នំស្រស់ត្រកាលនិងមានទឹកហូរនៅលើផ្ទាំងថ្មជាថ្នាក់ជាថ្នាក់មើលទៅគួរឲ្យចង់គយគន់ធ្វើឲ្យអ្នកទៅលេងនៅទីនោះមានអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តដោយឡែកចំពោះអ្នកបម្រើសេវាកម្មម្ហូបអាហារវិញនោះមានភាពរួសរាយរាក់ទាក់និងតម្លៃសមរម្យពេលទៅដល់ទីនោះមានអារម្មណ៍ថាស្រស់ថ្លាទាំងថ្មទឹកហូរលើនឹងជាថ្នាក់ជាថ្នាក់ជាជាន់ជាជាន់លើភ្នំនឹងហើយយើងនាំគ្នាទៅលេងនឹងហើយយូរទឹកសប្បាយហើយប្រជាជនមនុស្សម្នាអីទៅច្រើនណាភាសាទី1គឺថ្ងៃឈប់សម្រាកជួបជុំបងប្អូនទៅគឺនាំគ្នាដើរទៅតាមលំហែកាយចាកាត់បន្ថយភាពតានតឹងពីការងារដែលគេបានធ្វើហ្នឹងទៅម្ដងហើយខ្ញុំគិតថាខ្ញុំចង់ទៅលេងម្ដងទៀត
ហើយទីនោះពេលយើងទៅវាមានអារម្មណ៍ស្រស់ស្រាយហើយពិសេសគឺយើងងូតទឹកធ្លាក់លើថ្មតាមជាន់មួយមួយនោះទៅជាលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីទឹកជ្រោះព្រះនិមិត្តនៅខេត្តព្រះវិហារបាននឹងកំពុងអន្ទងចិត្តភ្ញៀវទេសចរឲ្យទៅលេងកំសាន្តមិនចេះចិនណាយមិនថាខែប្រាំងឬខែវស្សាឡើយដោយសារអ្នកទេសចរមិនត្រឹមតែអាចគយគន់ទេសភាពទឹកធ្លាក់ដ៏ស្រស់ស្អាតប៉ុណ្ណោះទេថែមទាំងបានចុះងូតទឹកលេងកំសាន្តនិងឃើញហ្វូងមច្ឆាតូចធំហែលកាត់ផងដែរបច្ចុប្បន្នតំបន់ទឹកជ្រោះនេះក៏មានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសម្បទានទេសចរមួយចំនួនរួមមានអាហារដ្ឋានសេវាស្នាក់នៅនិងសណ្ឋាគារជាដើមសម្រាប់ទទួលភ្ញៀវទេសចរមកលេងកំសាន្តទន្ទឹមនោះនៅខេត្តព្រះវិហារក្រៅពីតំបន់ទេសចរទឹកជ្រោះព្រះនិមិត្តនៅមានតំបន់ទេសចរបែបរមណីយដ្ឋានប្រវត្តិសាស្ត្រធម្មជាតិនិងសហគមន៍ទេសចរដែលភ្ញៀវអាចទៅទស្សនាកំសាន្តដូចជាប្រាសាទព្រះវិហារប្រាសាទកោះកេរប្រាសាទខណ្ឌកំពង់ស្វាយនិងតំបន់ធម្មជាតិដែលភ្ញៀវទេសចរអាចបោះតង់បាននៅលើភ្នំត្បែងដែលមានទាំងទឹកធ្លាក់និងវត្តអារាមហើយក្រៅពីនោះភ្ញៀវអាចទស្សនាសត្វស្លាបខាងសហគមន៍និងសារមន្ទីរនៅឃុំស្រអែមស្រុកជាំខ្សានផងដែរដោយឡែកសម្រាប់ភ្ញៀវទេសចរក្នុងរយៈពេលឆមាសទី1ឆ្នាំ2020នេះភ្ញៀវទេសចរជាតិនិងអន្តរជាតិមានចំនួនធ្លាក់ចុះជាង 50%បើប្រៀបធៀបដូចគ្នាកាលពីឆ្នាំ2019ដោយសារបញ្ហាជំងឺ COVID-19 នាងខ្ញុំហៀងគុនធាវិទ្យុជាតិកម្ពុជាជាសះស្បើយ